ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបឆាសាច់គោជូរអែមញ៉ាំជាមួយនឹងនុយឬមួយក៏យើងអាចយកវាទៅញ៉ាំជាមួយនឹងបាយសយើងធម្មតាក៏បានដែរចំណែកឯសាច់វិញគឺបងប្អូនអាចជំនួសដោយសាច់ត្រីសាច់ជ្រូកឬក៏សាច់មាន់បានចាឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នាជាដំបូងគឺយើងត្រូវមានទឹកប៉េងប៉ោះចំនួន3ស្លាបព្រាបាយស្ករស2ស្លាបព្រាបាយទឹកស៊ីអ៊ីវ1ស្លាបព្រាបាយកន្លះហើយនិងទឹកប្រេងខ្យង1ស្លាបព្រាបាយកន្លះដូចគ្នាចំពោះបន្លែវិញមានដូចជាជីវ៉ាន់ស៊ុយផ្លែម្ទេសផ្លោក1ផ្លែហើយនិងខ្ទឹមបារាំងចំនួនកន្លះផ្លែបងប្អូនទាំងអស់គ្នាក៏អាចបន្ថែមបន្លែទៅតាមចំណូលចិត្តបានបន្ទាប់មកទៀតគឺជាខ្ទឹមសចំនួន3កំពឹសម្រេចម៉ដ្ឋកន្លះស្លាបព្រាកាហ្វេហើយនិងសាច់គោចំនួន200ក្រាមគ្រឿងផ្សំចុងក្រោយគឺជាគ្រាប់នុយចំនួន150ក្រាមតោះឥឡូវយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវចិញ្ច្រាំខ្ទឹមសរបស់យើងនឹងឲ្យវាម៉ដ្ឋបន្តិចសិនបន្ទាប់មកទៀតគឺយើងត្រូវហាន់ការ៉ុតនឹងជាបន្ទះស្ដើងរួចហើយផ្លែម្ទេសផ្លោកនេះត្រូវកាត់ជាដុំជ្រុងចំណែកឯខ្ទឹមបារាំងវិញគឺយើងត្រូវកាត់ជាដុំជ្រុងតូចៗដូចគ្នាឬមួយក៏បងប្អូនមានវិធីក្នុងការកាត់បន្លែម៉ូតផ្សេងទៀតក៏បានដែរជាចុងក្រោយគឺជាជីវ៉ាន់ស៊ុយហើយយើងគ្រាន់តែកាត់វាជាពីរវាជាការស្រេចពេលនេះបន្លែផុនយើងគ្រប់មុខហ្នឹងគឺបានត្រៀមរួចរាល់ហើយចាឥឡូវនេះគឺយើងនាំគ្នាមកកាត់សាច់គោវិញម្ដងចំពោះសាច់គោនេះវិញគឺខ្ញុំកាត់ជាដុំតូចជ្រុងបន្ទាប់ពីហាន់សាច់គោរួចហើយគឺយើងត្រូវយកម្រេចដែលយើងបានត្រៀមរួចនឹងមកប្រឡាក់ជាមួយសាច់គោដើម្បីបង្កើននូវរសជាតិបន្តិចច្របល់សាច់គោរួចហើយគឺយើងអាចទុកវាមួយឡែកសិនបន្ទាប់មកគឺយើងត្រូវមកលាយទឹកស៊ុសដើម្បីយកទៅឆាអញ្ចឹងយើងយកទឹកប៉េងប៉ោះដែលយើងបានត្រៀមរួចនឹងចាក់ទឹកស៊ីអ៊ីវចូលទៅរួចហើយចាក់ស្ករសទឹកប្រេងខ្យងបន្ទាប់មកគឺត្រូវកូរគ្រឿងផ្សំទាំងអស់នោះឲ្យវាចូលគ្នាបានសព្វល្អចាឥឡូវនេះគ្រឿងផ្សំផុនយើងទាំងអស់ហ្នឹងគឺបានត្រៀមរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកស្រុះនុយទាំងអស់គ្នាជាដំបូងគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះសិនកំឡុងពេលដែលយើងកំពុងតែរង់ចាំឲ្យទឹកពុះគឺយើងអាចត្រៀមប្រេងឆា1ស្លាបព្រាបាយទុកឲ្យហើយដើម្បីលាបនៅលើនុយកុំឲ្យវាស្អិតជាប់គ្នានៅពេលដែលទឹកពុះហើយគឺបងប្អូនអាចបង់គ្រាប់នុយនោះចូលទៅបានរយៈពេលនៃការស្រុះគឺអត់ដូចគ្នាទេអញ្ចឹងបងប្អូនត្រូវអាននៅលើសម្បកកញ្ចប់របស់គ្រាប់នុយនីមួយនៅពេលដែលគ្រាប់នុយឆ្អិនហើយគឺបងប្អូនអាចស្រង់វាដាក់ចូលទៅក្នុងទឹកត្រជាក់ឬមួយក៏ទឹកកកបែបនេះបន្ទាប់មកទៀតគឺត្រូវច្រោះទឹកចេញឲ្យអស់រួចហើយដាក់វាចូលទៅក្នុងចានថ្មីមួយទៀតដើម្បីយកវាទៅប្រឡាក់ជាមួយនឹងប្រេងឆាដែលយើងបានត្រៀមរួចមូលហេតុដែលខ្ញុំយកគ្រាប់នុយទៅដាក់ត្រាំនៅក្នុងទឹកកកនោះគឺដើម្បីកុំឲ្យសាច់នុយរបស់យើងនឹងវាផុយខ្លាំងពេកហើយមួយទៀតដែលខ្ញុំត្រូវយកវាត្រូវប្រឡាក់ជាមួយនឹងប្រេងឆានោះគឺដើម្បីកុំឲ្យគ្រាប់នុយនឹងវាស្អិតជាប់គ្នាចាគ្រាប់នុយផុនយើងគឺត្រៀមបានរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកចាប់ផ្ដើមឆាទាំងអស់គ្នាជាដំបូងគឺយើងចាក់ប្រេងឆាចូលទៅក្នុងខ្ទះនឹងចំនួន2ស្លាបព្រាបាយនៅពេលដែលប្រេងឆាបានឡើងក្តៅល្អហើយគឺយើងចាក់ខ្ទឹមសចិញ្ច្រាំនោះចូលទៅរួចហើយគឺយើងត្រូវឆាវាឲ្យឡើងក្លិនឈ្ងុយបន្តិចសិនខ្ទឹមសឡើងក្រហមបន្តិចហើយគឺយើងចាក់សាច់គោចូលទៅរួចហើយឆាត្រឡប់ប្រហែលជា2នាទីបន្ទាប់មកទៀតគឺយើងត្រូវចាក់បន្លែណាដែលរឹងជាងគេចូលទៅមុន
យើងត្រូវឆាបន្លែនោះឲ្យវាឡើងស្រពាប់បន្តិចសិនចាំយើងចាក់ទឹកស៊ុសរបស់យើងចូលទៅជាចុងក្រោយយើងគ្រាន់តែដាក់ជីវ៉ាន់ស៊ុយនឹងចូលទៅវាជាការស្រេចឆាជូរផ្អែមរបស់យើងគឺបានរួចរាល់ហើយចំណែកឯគ្រាប់នុយរបស់យើងទោះទុកយូរក៏វាអត់ស្អិតជាប់គ្នាដែរដោយសារតែយើងបានប្រឡាក់ប្រេងរួចចាអញ្ចឹងយើងគ្រាន់តែដួសគ្រាប់នុយនឹងដាក់ចូលចានឬមួយក៏បងប្អូនអត់ចេះពិសានុយទេគឺបងប្អូនអាចជំនួសដោយបាយសយើងធម្មតាក៏បានដែររួចហើយគឺយើងត្រូវដួសឆាជូរផ្អែមនោះដាក់ពីលើវាជាការស្រេចឆាជូរផ្អែមនេះគឺមិនចាំបាច់មានទឹកច្រើនទេដោយសារតែរសជាតិវាគឺជូរផ្អែមល្មមរួចស្រេចទៅហើយចាវិធីឆាជូរផ្អែមគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយប្រសិនបើបងប្អូនអត់ទាន់ subscribe នៅក្នុង YouTube Channel របស់ខ្ញុំទេក៏សូមជួយ subscribe ដើម្បីទទួលបាននៅវីដេអូផ្សេងៗទៀតអរគុណច្រើនជម្រាបលា